chiếng sân không bị chạy bật tê rụt bạc đê má chá lại chọp trên trang phân nông xâm phấu sân ở rộp chân em mần toàn rụt và phục mai bóng phá ôn bây mật ọc nế xôm chú chá xe ba mà nẹ môi subscribe bì chiêu nâng rụt đăng làm bài tựa bán nâng phô đêm yên thamay chiêu bàn tò tiết bì chân em mê điểm nhu đô bác nhu mát đôi tò tên nì phân nông xâm phấu chiêu đâm bọn đà miên xạc đà nông phấu ផ្នែកវិស័យទេសចរក្នុងចំណោមតំបន់ភ្នំផ្សេងៗទៀតក្នុងខេត្តបាត់ដំបងមានចម្ងាយ12គីឡូម៉ែត្រពីក្រុងបាត់ដំបងដោយធ្វើដំណើរតាមផ្លូវជាតិលេខ 58បច្ចុប្បន្នកំពុងទាក់ទាញអារម្មណ៍អ្នកទេសចរជាតិនិងអន្តរជាតិមកកំសាន្តពិសេសលះអាងសាត់ប្រជិយមានអ្នកទស្សនាច្រើនជាងគេក្រៅពីកន្លែងកំសាន្ត ជាច្រើនផ្សេងផ្សេងទៀតនៅក្នុងតំបន់នេះដោយសារតែកម្ដានភ្ញៀវទេសចរនេះហើយធ្វើឲ្យភ្នំសំពៅត្រូវបានមន្ត្រីជំនាញសហការជាមួយអាជ្ញាធរសាងសង់ធ្វើការឆ្លាក់រូបបដិមាតាមជញ្ជាំងភ្នំបន្ថែមទៀតដើម្បីបង្កើតអារម្មណ៍និងចាក់ខុសវិស័យអ្នកទស្សនាក្នុងគោលបំណងបង្ហាញអំពី វប្បធម៌ខ្មែរដល់ភពផងដល់ភ្ញៀវអន្តរជាតិស្វែងយល់ឱកាសទេច្បាស់ចំពោះវប្បធម៌របស់ខ្មែរតាមរយៈរូបភាពបដិមានេះតែគួរអសុខស្ដាយរូបបដិមាដែលកំពុងសាងសង់ចិត្តរួចជាស្ថាបពរនោះជាងបានធ្វើការខុសពីគោលបំណងរបស់មន្ត្រីជំនាញដែលបានសាងសង់រូបបដិមាផ្ចាញ់ព្រះ គណៈខាងមន្ត្រីក្រសួងសង្គមរូបបដិមាត្រាដឹងឆ្លងតាមការសាងសង់រូបបដិមានេះក្រុមជាងចម្លាក់បានលើកឡើងថាការឆ្លាក់តាមជញ្ជាំងភ្នំសំពៅបានរយៈពេលរហូតមកដល់12ឆ្នាំដោយសារតែថ្មភ្នំនេះមានផលលំបាកខ្លាំងដូចជា ថ្មមានសភាពរឹងមាំហើយវាយផុយស្រួយទើបត្រូវប្រើរយៈពេលយូរយ៉ាងនេះរហូតមកដល់ពេលនេះរូបបដិមាចិត្តសម្រេចជាស្ថាពរហើយគណៈបានចាប់ផ្ដើមសាងសង់ចាប់តាំងពីឆ្នាំ2012ក្រុងសម្រេចលទ្ធផលក្នុងឆ្នាំ2021នេះប៉ុន្តែក៏ត្រូវបានផ្អាកការសាងសង់ ម្ដងបើសិនជាការរុះរើវិញគួរអសោកស្ដាយខាតទាំងពេលវេលាខាតទាំងថវិកាពាក់ព័ន្ធទៅនឹងការអបន្តសាងសង់រូបបដិមានេះលោកគុណសម្បត្តិមុនីរតប្រធានមន្ត្រីធម្មការខេត្តបានឆ្លើយតបសំណួរកម្ពុជាថ្មីយ៉ាងដូចនេះថាសំណង់រូបបដិមានេះ ជាងឆ្លាក់ខុសបច្ចេកទេសព្រោះរូបបដិមាកំពុងធ្វើជារូបបដិមាផ្ចាញ់មាមិនមែនរូបបដិមាត្រាស់នឹងទេតែលោកមិនបានបញ្ជាក់ថាតើរូបបដិមាព្រះផ្ចាញ់មានទីត្រូវរុះរើឬត្រូវរសាទុកហើយសាងសង់រូបបដិមាត្រាស់ដឹងបន្លឺទីតាំងផ្សេង ឬយ៉ាងណានោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតេតតងជាមួយនឹងការឆ្លាក់បាទរូបព្រះបដិមានៅជុំវិញភ្នំសំពៅបាទកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងជុំចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដើម្បីតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំមករាល់កំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យ នៅលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា